OK ឥឡូវនេះខ្ញុំបង្ហាញពីរបៀបនៃការចូល transfer ពីដើមរហូតដល់ចប់ទៅម្ដងជាដំបូងយើងធ្វើការចូលទៅកាន់ extension សិនហើយយើងកន្លែង extension នេះគឺយើងធ្វើការបើកជាមួយនឹង develop mode អញ្ចឹងធ្វើការបើក develop mode បាទបន្តមកទៀតយើងធ្វើការបាទទាញដាក់នេះទាញអា zip ដែលខ្ញុំនឹងធ្វើការ send ឲ្យនេះទាញ zip ហ្នឹងបាទដាក់នៅក្នុងនេះបាទបន្ទាប់ពីយើងដូចរបស់ខ្ញុំដាក់ធ្លាប់ដាក់ចូលហើយគឺវាបង្ហាញបែបនេះហេបាទអញ្ចឹងបន្ទាប់មកទៀតគឺយើងធ្វើការចូលទៅកាន់បន្ទាប់ពីយើងបើកហើយបាទយើងធ្វើការចូលទៅកាន់នេះវានឹងបង្ហាញនៅខាងលើនេះហើយបាទនេះគឺយើងធ្វើការបើកមកបាទហេហេ extension វានៅកន្លែងនេះអញ្ចឹងបន្តមកទៀតគឺយើងធ្វើការចូលទៅកាន់ login ជាមួយនឹង Facebook របស់យើងនេះគឺជា Facebook របស់យើង Facebook ដែលយើងមិនដែលប្រើដើម្បីយើងការពារជាមួយនឹង security ដែរអញ្ចឹងនៅពេលដែលយើងចូលកន្លែងនេះហើយយើងធ្វើការ copy យើងចុចលើលើនេះមួយមកបាទចុចលើកន្លែងនេះមួយហើយធ្វើការ copy ទៅលើ copy token ហើយបន្តមកទៀតយើងធ្វើការចូលទៅកាន់ website របស់យើងនេះគឺជា website របស់យើងអញ្ចឹង website របស់យើងវាមានតែប៉ុណ្្នឹងទេហើយខ្ញុំសូមធ្វើការ clear សិនចាំតិច OK OK អឺ OK ហើយបន្តមកទៀតយើងធ្វើការ paste ជាមួយនឹងកន្លែងនេះ paste ជាមួយ token របស់យើងខ្ញុំសូមធ្វើការ paste token ហើយ token របស់នេះដើម្បីឲ្យ security យើងធ្វើការលុបលុបអា token នេះចេញមកលុបបន្តិចមកកុំឲ្យគេរកឃើញ token របស់យើងណា token ពេលចូលតាម token វាលឿនអញ្ចឹងលុបចេញមកយើងធ្វើការ submit ចេញបើយើង submit មក account របស់យើងគឺ success ហើយអញ្ចឹងយើងធ្វើការ transfer អញ្ចឹងដោយសារតែខ្ញុំបាន paste លុបអានេះចេញអញ្ចឹងខ្ញុំធ្វើការបើកអានេះសារថ្មីអឺ token របស់យើងពេលកន្លែងនេះអាចធ្វើដូចដើមខ្ញុំខ្ញុំធ្វើការពីមុនខ្ញុំ clear ហើយវាឲ្យ install OK តែ refresh OK តា clear សិនលុបម្ដងទៀតបាទខ្ញុំសុំធ្វើម្ដងទៀតអញ្ចឹងយើងធ្វើការលុបកន្លែងនេះបន្តិចមកបាទមួយទៀតខ្ញុំ submit OK អានេះមានតែប៉ុណ្្នឹងទេហើយយើង submit code រួចហើយអាកន្លែងនេះដោយសារតែយើងអត់ទៅបាន install អញ្ចឹង install ម្ដងទៀតតែដែលរបស់ខ្ញុំដូចបាន install ហើយគឺមិនបាច់ដាក់ install ទៀតទេ OK បន្តមកទៀតកន្លែងនេះគឺយើងស្រឡឹងមើលកន្លែងនេះតិចហើយយើងតទៅជាមួយនឹងការ create បាទតទៅជាមួយនឹង link link all tool គឺយើងប្រើហ្នឹងតែបើសិនជាចង់ create payout នេះគេមាន create មាន create payout ID អញ្ចឹងយកកន្លែងនេះគឺយើងយកទៅការយកទៅកាន់ link tool ហើយទៅការ paste ជាមួយនឹង link page របស់យើងអញ្ចឹង link page នៅពេលដែលយើង transfer ហើយរយៈពេលមួយអាទិត្យគឺ free អញ្ចឹងលើលើ page មួយហ្នឹងគឺ free មួយអាទិត្យណាបើដំបូងគឺវាគិត5ដុល្លារអញ្ចឹងយើងត្រូវការដាក់ជាមួយនឹងទី1គឺដាក់លើ link page link page ទី2គឺដាក់ជាមួយនឹង payout ID គឺអាកន្លែងនេះគឺតាក់ទងជាមួយនឹង all tool យើងរើសតែប៉ុណ្្នឹងបាទអញ្ចឹងបន្តទៅទៀតយើងត្រូវការ search រក tool OK ឡើងទៅការ search រក tool OK នេះ tool នៅក្នុង account នេះគឺមាន5ទាំងអស់មាន5មាន star មាន real មាន bonus មាន fan មានហើយមាន fan ហ្នឹងគឺតើតើជាមួយនឹង subscription ហើយមួយទៀតគឺតើតើ ad break បើ ad break ទៅតាយើងរក payout ណាដែលយើងគិតថាវា transfer ទៅចេញហើយកន្លែងនេះគឺវាគិតលុយតែបើសិនជាដូច page របស់ខ្ញុំធ្លាប់ transfer អញ្ចឹងវាចេញ free អញ្ចឹងទៅពេលយើងចុចដល់ត្រឹមនេះហើយយើងគ្រាន់តែធ្វើការ detach មកពួកខ្ញុំពួកខ្ញុំធ្លាប់ធ្វើអញ្ចឹងវាចេញ free អញ្ចឹង detach free តែបើសិនជាដែលយើងមិនដែល page នឹងមិនដែលធ្វើទេគឺវាចេញកន្លែងនេះគឺចេញគិតលុយ5ដុល្លារអញ្ចឹងយើងអាចដាក់លុយរបស់ខ្ញុំអាចដាក់លុយបានទេតាមរយៈនេះក៏បានដែរឬក៏បើសិនជាត្រូវការដាក់លុយហើយអាចបាញ់មកឲ្យខ្ញុំខ្ញុំត្រូវការដាក់ឲ្យ